សួស្តីបងប្អូនឥឡូវខ្ញុំមកចែករំលែកពីរបៀបធ្វើខ្ទឹមជ្រក់តាមបែបធម្មជាតិនិងតាមលក្ខណៈអ្នកស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលគឺយើងដាំទឹកក្តៅហើយយើងដាក់អង្ករបាទយើងលាងអង្ករឲ្យស្អាតទៅយើងដាក់ចូលដើម្បីឲ្យជ្រក់យើងមានរសជាតិឆ្ងាញ់ដោយសារយើងបាច់ដាក់ប៊ីចេងបាទដាក់អង្ករហើយគឺយើងដាក់អំបិលដាក់អំបិលល្មមដែលបងប្អូនចូលចិត្តទេបាទយើងដាក់អំបិលហើយបន្ទាប់មកយើងដាក់ស្ករ បាទនិយាយទៅយើងធ្វើជាលក្ខណៈបបរបាទយើងធ្វើជាបបរបាទតបមកបើសិនជាបបរយើងគេថាវាពុះហើយល្មមហើយគឺយើងពលត់ភ្លើងវាទៅហើយយើងទុកឲ្យវាត្រជាក់កុំឲ្យវាត្រជាក់ពេកឲ្យវាក្តៅអ៊ុនៗទើបចាក់ចូលក្នុងជ្រក់យើងទៅជ្រក់ខ្ទឹមយើងទៅបាទហើយជ្រក់យើងអាចញ៉ាំបានគឺ2 ទៅ 3 ខែបាទអញ្ចឹងសូមទស្សនាវីដេអូនេះរហូតដល់ចប់អរគុណច្រើន